download មួយទៀតហើយ Notepad++ សម្រាប់ពីយើងនេះគាត់អត់មាន browser អត់មាន interface ចឹងអាចប្រើនឹងស្រួលមែនទេតែខ្ញុំដឹងរឿងនឹងអស់ហើយប៉ុន្តែខ្ញុំធ្វើនេះធ្វើឡើងវិញឲ្យអស់ហ្មងមកឲ្យនៅខ្វះខាតស្រួលទៅមកវិញឆ្ងាយចឹងពីហ្នឹងទៅគឺធ្វើ project សតមកវីដេអូហ្នឹងគឺអត់ពាក់ព័ន្ធនឹងមេរៀននេះទេហ្នឹងអ៊ីនណេត slow បន្តិចតែយើងយកទៅ upload អ៊ីនណេតទូរស័ព្ទខ្ញុំបាទយក64 bit នេះហ្នឹងយក installer មកបាច់ bit បាច់អីងាយងាយ3មេអត់ស្គមដែរអញ្ចឹងមិញ download RAM download notepad++ អញ្ចឹងវីដេអូបន្ទាប់ខ្ញុំនឹងចូល copy ទាំងអស់នេះចូលទៅក្នុង window ហើយបន្តមក install RAM ហើយនឹងតែ PHP លើ Notepad++ ដល់ខ្ញុំមកខ្ញុំ add bootstrap នេះខ្ញុំភុកសិនសារនេះ download ក្រុមចប់មកខាតវីដេអូ